មេរៀនទី6វិធីសិក្សាព្រះគម្ពីរផ្នែកខសួស្តីសូមស្វាគមន៍ថ្នាក់សិក្សាព្រះគម្ពីរប្រចាំថ្ងៃកម្មវិធីនេះគឺមានការចាក់ផ្សាយជារៀងរាល់ថ្ងៃចាប់តាំងពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រកម្មវិធីនេះលោកអ្នកនាងនឹងឮតាមវិទ្យុហើយថែមទាំងមានសៀវភៅសម្រាប់សិក្សាដោយឥតគិតថ្លៃទៀតផងសូមរងចាំស្ដាប់នៅការចាក់ផ្សាយនេះនៅក្រោយបញ្ចប់នៃការចាក់ផ្សាយនេះនឹងមានលេខទូរស័ព្ទនិងអាសយដ្ឋានដែលលោកអ្នកនាងអាចនឹងទំនាក់ទំនងដើម្បីអាចទទួលយកសៀវភៅសម្រាប់សិក្សាដោយឥតគិតថ្លៃនោះបានសូមរងចាំស្ដាប់នៃការចាក់ផ្សាយនេះដូចតទៅនៅក្នុងគម្ពីរទំនុកដំកើងជំពូក119ខ160លោកអ្នកមានពំនួលមួយនិយាយអំពីបទគម្ពីរដែលចែងថាសរុបសេចក្តីពិតនៃព្រះបន្ទូលរបស់ព្រះអង្គគឺជាសេចក្តីពិតរហូតមកទល់នឹងសតវត្សទី13ព្រះគម្ពីរមិនទាន់មានជំពូកមិនទាន់មានខនៅឡើយទេបន្ទាប់មកនៅសតវត្សទី16គេក៏បែងចែកជំពូកនីមួយៗទៅជាខចូលចងចាំថាព្រះគម្ពីរជាសៀវភៅមួយដែលតាមរយៈនេះព្រះជាម្ចាស់មានបន្ទូលមកកាន់យើងចូលសិក្សាព្រះគម្ពីរដោយអធិដ្ឋានផងបើលោកអ្នកស្ម័គ្រចិត្តធ្វើអ្វីៗដែលសៀវភៅនេះបានបង្រៀននោះចូលមកឲ្យសៀវភៅនេះដោយដែលសាមយូអែលបានធ្វើដោយទូលទៅកាន់ព្រះជាម្ចាស់ថាបបិទ្ធព្រះអម្ចាស់អើយសូមទ្រង់មានបន្ទូលមកចុះត្បិតទូលបង្គំជាអ្នកបម្រើទ្រង់ប្រុងស្ដាប់ហើយនោះមានន័យថាខ្ញុំត្រៀមខ្លួនជាស្រេចដើម្បីធ្វើអ្វីៗដែលព្រះអង្គប្រាប់ឲ្យខ្ញុំធ្វើឬក៏ដូចជាលោក Thomas A Kempis ដែលតែងតែបើកព្រះគម្ពីរជាមួយនឹងសេចក្តីអធិដ្ឋានថាសូមឲ្យសម្លេងទាំងអស់បញ្ឈប់មានតែព្រះអម្ចាស់តែមួយអង្គប៉ុណ្ណោះសូមមានបន្ទូលមកកាន់ទូលបង្គំពួកដែលមានទាំងអស់ដែលខ្ញុំជម្រាបជួយលោកអ្នកអំពីព្រះគម្ពីរអាចបំភ្លឺលោកអ្នកឲ្យបានយល់ព្រះគម្ពីរខ្ញុំសូមអធិដ្ឋានឲ្យលោកអ្នកបានចូលទៅដល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយសូមឲ្យព្រះបន្ទូលរបស់ព្រះជាម្ចាស់បានចូលទៅដល់លោកអ្នករហូតមកទល់នឹងពេលនេះយើងបានផ្ដល់ជូនលោកអ្នកនៅសេចក្តីផ្ដាំនៃព្រះគម្ពីរតើព្រះគម្ពីរជាអ្វីវិធីសិក្សាសៀវភៅដ៏សំខាន់បំផុតក្នុងលោកប្រសិនបើលោកអ្នកខកខានមេរៀនសំខាន់ទាំងនេះឬក៏ចង់រំលឹកមេរៀនទាំងនេះឡើងវិញសូមទំនាក់ទំនងជាមួយនឹងយើងខ្ញុំដើម្បីនឹងស្នើសុំនៅសៀវភៅមេរៀនពេលនេះខ្ញុំសូមចាប់ផ្ដើមនៅកាន់គម្ពីរទី1នៃព្រះគម្ពីរគឺគម្ពីរលោកុបាទគម្ពីរលោកុបាទនិយាយពីការចាប់ផ្ដើមនៃរបស់សពសារពើនៅក្នុងគម្ពីរលោកុបាទព្រះជាម្ចាស់ប្រាប់យើងអំពីរឿងរ៉ាវជាច្រើនទៅតាមលក្ខណៈដើមរបស់វាព្រោះព្រះអង្គចង់ឲ្យយើងយល់ពីរឿងរ៉ាវទាំងអស់នោះតាមភាពពិតរបស់វានាសម័យបច្ចុប្បន្នខ្ញុំជឿថាព្រះយេស៊ូវផ្ដល់ឲ្យយើងនៅគន្លឹះសម្រាប់ព្រះគម្ពីរវិវរណៈនៅក្នុងដំណឹងល្អលោកម៉ាថាយចំពុក19មានមនុស្សមករកព្រះយេស៊ូវហើយសួរសំណួរដល់ព្រះយេស៊ូវអំពីអាពាហ៍ពិពាហ៍នៅពេលដែលគេសួរព្រះអង្គនៅសំណួរអំពីអាពាហ៍ពិពាហ៍ព្រះយេស៊ូវមានបន្ទូលថាប្រសិនបើអ្នកចង់យល់អំពីអាពាហ៍ពិពាហ៍ទៅតាមលក្ខណៈពិតរបស់វានោះចូលត្រឡប់ទៅសិក្សាអាពាហ៍ពិពាហ៍នៅក្នុងលក្ខណៈដើមរបស់វាចុះចូលត្រឡប់ទៅមើលលោកម៉ូសេនៅក្នុងគម្ពីរលោកុបាទចូលសួរសំណួរថាតើព្រះជាម្ចាស់មានគោលបំណងអ្វីនៅក្នុងពេលដែលព្រះអង្គបង្កើតមនុស្សជាប្រុសជាស្រីនោះមកព្រះយេស៊ូវមានបន្ទូលថាចូលសិក្សាអំពីអាពាហ៍ពិពាហ៍ទៅតាមលក្ខណៈដើមរបស់វានោះលោកអ្នកនឹងបានយល់អំពីលក្ខណៈពិតរបស់អាពាហ៍ពិពាហ៍ចំណែកខ្ញុំវិញនោះហើយជាគន្លឹះសម្រាប់ព្រះគម្ពីរលោកុបាទខ្ញុំជឿថាយើងចូលទៅក្នុងព្រះគម្ពីរលោកុបាទដោយទស្សនវិស័យនោះពីប្រធានបទមួយទៅប្រធានបទមួយនឹងត្រូវបានពិភាក្សានៅក្នុងព្រះគម្ពីរលោកុបាទដែលតាក់ទងទៅនឹងកាលកំណត់នៃការចាប់ផ្ដើមរបស់វាពេលដែលលោកអ្នកចូលមកដល់ប្រធានបទនីមួយៗនៅក្នុងគម្ពីរលោកុបាទចូលសួរសំណួរនេះថាព្រះជាម្ចាស់អើយតើអ្វីទៅដែលព្រះអង្គកំពុងពណ៌នានៅទីនេះតាមលក្ខណៈដើមរបស់វាដើម្បីឲ្យទូលបង្គំបានអស់សប្បាយនិងយល់ទៅតាមលក្ខណៈពិតសពថ្ងៃនេះមុនដំបូងនៅក្នុងគម្ពីរលោកុបាទព្រះជាម្ចាស់នឹងមានបន្ទូលតែបន្តិចបន្តួចមកកាន់យើងអំពីការបង្កបង្កើតទៅតាមលក្ខណៈដើមពិតរបស់វាដើម្បីឲ្យយើងអាចយល់ពីរបស់ដែលបានកើតមកដូចជាមានសពថ្ងៃនេះដូចយើងបាននិយាយពីមុនមកហើយថានៅក្នុងព្រះគម្ពីរមាន1189ជំពូកហើយមានតែមួយជំពូកកន្លះប៉ុណ្ណោះដែលតាក់ទងជាមួយនឹងកំណើតនៃរបស់ដែលបានកើតមកជួនកាលលោកអ្នកគិតថាប្រសិនបើលោកអ្នកមានការពិភាក្សាវែកញែកជាមួយនឹងអ្នកមានចំណេះដឹងខ្ពង់ខ្ពស់អំពីរឿងរ៉ាវតាក់ទងនឹងសាសនាលោកអ្នកវែកញែកថាប្រធានបទអំពីការបង្កើតគឺជាប្រធានបទតែមួយគត់ដែលព្រះគម្ពីរចង់បង្ហាញតាក់ទងនឹងការបង្កើតមានលក្ខណៈសង្ខេបជាខ្លាំងគឺតែមួយជំពូកកន្លះប៉ុណ្ណោះប៉ុន្តែហេតុអ្វីបានជាមិននិយាយអំពីការបង្កើតទាំងអស់
នៅក្នុងគម្ពីរលោកុបាទខ្ញុំជឿថាព្រះជាម្ចាស់ប្រាប់យើងបន្តិចបន្តួចប៉ុណ្ណោះអំពីការបង្កើតដោយដែលបានមានមកដាវីតពោលថាព្រះជាម្ចាស់ជ្រាបនៅថ្ងៃមួយយើងនឹងមកដល់កន្លែងដែលយើងដឹងច្បាស់ថាយើងត្រូវការសកម្មភាពនៃការបង្កើតនៅក្នុងចិត្តរបស់យើងស្ដេចដាវីតបានបរាជ័យយ៉ាងធ្ងន់ហើយនៅពេលដែលគាត់បរាជ័យគាត់បានអធិដ្ឋានបែបដូចនេះថាព្រះអង្គអើយសូមបង្កើតចិត្តបរិសុទ្ធនៅក្នុងទូលបង្គំហើយកាយវិញ្ញាណនៅក្នុងទូលបង្គំឲ្យបានត្រឹមត្រូវឡើងអ្វីដែលដាវីតកំពុងអធិដ្ឋាននៅក្នុងគម្ពីរទំនុកដំកើងជំពូក51ខ10គឺមានន័យយ៉ាងនេះថាព្រះជាម្ចាស់អើយទូលបង្គំត្រូវការសកម្មភាពនៃការបង្កើតនៅក្នុងចិត្តរបស់ទូលបង្គំប្រសិនបើព្រះអង្គមិនបង្កើតអ្វីមួយនៅក្នុងទូលបង្គំដោយដែលព្រះអង្គបានបង្កើតមកទេនោះទូលបង្គំនឹងបរាជ័យម្ដងទៀតហើយព្រះជាម្ចាស់អើយទូលបង្គំត្រូវការសកម្មភាពនៃការបង្កើតពេលដែលព្រះយេស៊ូវមានបន្ទូលអំពីការកើតជាថ្មីទ្រង់មានបន្ទូលថាអ្នកត្រូវកើតជាថ្មីព្រោះអ្វីដែលបានកើតពីសាច់ឈាមនោះវាគ្រាន់តែសាច់ឈាមប៉ុណ្ណោះនៅពេលដែលពួកសាវកពន្យល់អំពីសេចក្តីបង្រៀនរបស់ព្រះយេស៊ូវអំពីការកើតជាថ្មីពួកគេហៅបទពិសោធន៍នោះថាការបង្កើតប្រសិនបើនរណាម្នាក់ដែលនៅក្នុងព្រះយេស៊ូវគេជាមនុស្សដែលបានកើតជាថ្មីអ្វីចាស់កន្លងទៅគ្រប់យ៉ាងคล้ายទៅជាថ្មីព្រះជាម្ចាស់បានបង្កើតនៅក្នុងចិត្តរបស់មនុស្សដែលកើតជាថ្មីនោះហើយជាការបង្កើតនៅក្នុងទម្រង់ដើមពេលដែលយើងយល់ច្បាស់ថាយើងត្រូវការបង្កើតនោះខ្ញុំជឿថាព្រះជាម្ចាស់ត្រូវការឲ្យយើងដឹងថាទាល់តែព្រះអង្គធ្វើបែបដូច្នោះទើបយើងត្រូវបែរទៅរកព្រះអង្គសម្រាប់ការបង្កើតខ្ញុំជឿថានេះហើយជាមូលហេតុដែលព្រះជាម្ចាស់ប្រាប់យើងអំពីការបង្កើតតាមទម្រង់ដើមគឺដើម្បីឲ្យយើងបានយល់ពីការបង្កើតតាមលក្ខណៈពិតនៅក្នុងគម្ពីរលោកុបាទខ្ញុំមានពាក្យដែលជួយឲ្យយើងចងចាំការសង្ខេបនេះព្រះជាម្ចាស់ចង់ឲ្យយើងយល់អំពីខ្លួនយើងតាមធាតុពិតរបស់យើងដូច្នេះនៅក្នុងព្រះគម្ពីរលោកុបាទព្រះអង្គប្រាប់យើងអំពីការបង្កើតមនុស្សក្នុងទម្រង់ដើមរបស់គេព្រះអង្គប្រាប់យើងជាច្រើនអំពីទម្រង់ដើមមនុស្សដែលជួយយើងឲ្យយល់ពីធាតុពិតរបស់យើងនៅក្នុងព្រះគម្ពីរលោកុបាទជំពូក3ព្រះជាម្ចាស់ប្រាប់យើងអំពីអ្វីដែលយើងហៅថាវិបត្តិដែលព្រះគម្ពីរហៅថាបាបតើអាដាមនិងអេវ៉ាបានធ្វើអ្វីខ្លះនៅក្នុងសួនច្បារនោះប្រសិនបើលោកអ្នកសិក្សាគម្ពីរលោកុបាទជំពូក3ដោយស្វែងរកសេចក្តីពិតហើយចងចាំថាជំពូកនោះប្រាប់យើងអំពីបាបពីដំបូងដើម្បីឲ្យយើងយល់ពីធាតុពិតនៃអំពើបាបពេលដែលពួកគេធ្វើបាបព្រាមនោះព្រះជាម្ចាស់ក៏ចាប់ផ្ដើមមានបន្ទូលមកកាន់គេដែលជាការគួរឲ្យអស្ចារ្យនៅក្នុងគម្ពីរលោកុបាទជំពូក3លោកអ្នកបានឃើញព្រះជាម្ចាស់កំពុងតែរកមនុស្សហើយព្រះអង្គសួរសំណួរដូចជាតើអ្នកនៅឯណាអ្នកណាប្រាប់អ្នកលោកអ្នកឃើញទេព្រះជាម្ចាស់និងមនុស្សមានទំនាក់ទំនងជាមួយគ្នានេះហើយជាទំនាក់ទំនងរវាងព្រះជាម្ចាស់និងមនុស្សកាលពីដំបូងដូច្នេះយើងនឹងយល់អំពីធាតុពិតនៃទំនាក់ទំនងជាមួយព្រះជាម្ចាស់នាពេលបច្ចុប្បន្ននេះដោយសារតែពួកគេបរាជ័យនៅក្នុងវិបត្តិនៃអំពើបាបនោះក៏មានផលវិបាកខ្លះនៅក្នុងជំពូក4លោកអ្នកឃើញការចាប់ផ្ដើមនៃជម្លោះគឺជម្លោះរវាងកាអ៊ីននិងអេប៊ែលរឿងនោះគឺនិយាយអំពីជម្លោះដើមដំបូងដូច្នេះយើងនឹងយល់ពីលក្ខណៈធាតុពិតនៃជម្លោះនាពេលបច្ចុប្បន្ននេះជម្លោះជាបញ្ហាធំមួយសម្រាប់យើងនាពេលបច្ចុប្បន្នព្រះជាម្ចាស់ចង់ឲ្យយើងយល់អំពីជម្លោះនៅក្នុងទំនាក់ទំនងរវាងប្រជាជាតិនីមួយៗហេតុនោះហើយបានជានៅក្នុងគម្ពីរលោកុបាទជំពូក4ព្រះអង្គប្រាប់យើងអំពីជម្លោះដើមដំបូងនោះពីជំពូក6ដល់ជំពូក9ក្នុងគម្ពីរលោកុបាទព្រះជាម្ចាស់នឹងប្រាប់យើងអំពីគ្រោះកាចដើមដំបូងដូច្នេះយើងនឹងយល់អំពីធាតុពិតនៃគ្រោះកាចនោះព្រះជាម្ចាស់បំផ្លាញផែនដីទាំងមូលវាត្រូវបានហៅថាទឹកជំនន់នៅក្នុងជំពូក6ដល់ជំពូក9នេះលោកអ្នកបានឃើញអំពីរឿងលោកណូអេនិងទឹកជំនន់នេះហើយជាកន្លែងល្អសម្រាប់រកឃើញថាសេចក្តីអត្ថាធិប្បាយល្អបំផុតអំពីព្រះគម្ពីរនោះគឺមាននៅក្នុងព្រះគម្ពីរនោះហើយព្រះគម្ពីរសញ្ញាថ្មីផ្ដល់ឲ្យយើងនៅសេចក្តីអត្ថាធិប្បាយពីរឿងលោកណូអេនិងទឹកជំនន់ព្រះយេស៊ូវបានពន្យល់រឿងនេះ2ដងហើយព្រះអង្គប្រៀបធៀបរឿងនេះជាមួយនឹងការយាងមកជាលើកទី2របស់ព្រះអង្គសាវកដែលសរសេរព្រះគម្ពីរហេព្រើរប្រាប់យើងថានោះជារូបភាពនៃសេចក្តីជំនឿអ្នកនិពន្ធហេព្រើរផ្ដោតទៅលើសេចក្តីជំនឿរបស់លោកណូអេហើយបាននិយាយថាវាជាមេរៀនដែលត្រូវរៀនអំពីគ្រោះកាចសាវកពេត្រុសប្រៀបធៀបរឿងនេះជាមួយនឹងសេចក្តីសង្គ្រោះគាត់និយាយថាលោកណូអេបានបើកទ្វារទូកឲ្យមនុស្សម្នាហើយនិយាយថាអ្នកអាចចូលមកក្នុងទូកនេះដើម្បីបានសង្គ្រោះនោះជារូបភាពល្អមួយអំពីអ្វីដែលយើងហៅថាសេចក្តីសង្គ្រោះនាពេលបច្ចុប្បន្ននេះពេលលោកអ្នកអានអំពីលោកណូអេនិងទឹកជំនន់លោកអ្នកបានឃើញអំពីគ្រោះកាចនាសម័យដើមចូលសួរសំណួរខ្លួនឯងថាតើអ្វីទៅដែលកំពុងនិយាយនៅទីនេះអំពីទម្រង់ដើមរបស់វាតើអ្វីទៅដែលព្រះជាម្ចាស់ចង់ឲ្យខ្ញុំយល់អំពីធាតុពិតរបស់វាខ្ញុំជឿថាលោកអ្នកនឹងមើលឃើញពីការអនុវត្តចំពោះរឿងនេះ
នៅក្នុងព្រះគម្ពីរលោកុបាទលោកអ្នកក៏ឃើញកិច្ចព្រមព្រៀងរវាងព្រះជាម្ចាស់និងមនុស្សដែរលោកអ្នកនឹងឃើញពីរឿងចម្លែកនេះដែលព្រះជាម្ចាស់យាងមករកមនុស្សហើយបង្កើតកិច្ចព្រមព្រៀងជាមួយគេការនេះកើតឡើងនៅក្នុងព្រះគម្ពីរទាំងមូលនៅពេលដែលព្រះយេស៊ូវបានជួបជាមួយនឹងសាវកព្រះអង្គមានបន្ទូលថាចូលមកតាមខ្ញុំហើយខ្ញុំនឹងធ្វើឲ្យអ្នកទៅជាចូលមកតាមខ្ញុំនោះជាចំណែករបស់អ្នកខ្ញុំនឹងធ្វើឲ្យអ្នកទៅជាយ៉ាងណានោះជាចំណែករបស់ខ្ញុំនេះជាសេចក្តីសញ្ញាព្រះជាម្ចាស់តាំងសញ្ញាបែបនោះជាមួយយើងនោះហើយជាអត្ថន័យនៃពាក្យថាសញ្ញាចាស់គឺមានន័យថាកិច្ចព្រមព្រៀងចាស់ហើយពាក្យថាសញ្ញាថ្មីមានន័យថាកិច្ចព្រមព្រៀងថ្មីកិច្ចព្រមព្រៀងចាស់និយាយថាចូលជឿដល់យើងនៅពេលដែលយើងប្រាប់អ្នកថាយើងនឹងធ្វើអ្វីមួយយ៉ាងជាមួយនឹងការដាច់ចេញរវាងព្រះជាម្ចាស់និងមនុស្សព្រោះព្រះយេស៊ូវនឹងយាងមករីឯកិច្ចព្រមព្រៀងថ្មីវិញគឺចូលជឿដល់យើងនៅពេលដែលយើងប្រាប់អ្នកថាយើងបានធ្វើអ្វីមួយយ៉ាងជាមួយនឹងការលែងលះនោះព្រោះព្រះយេស៊ូវបានយាងមកព្រះជាម្ចាស់ចង់ឲ្យយើងចូលទៅក្នុងកិច្ចព្រមព្រៀងនៃជំនឿជាមួយព្រះអង្គគឺជាកិច្ចព្រមព្រៀងកាលពីដើមដំបូងដើម្បីឲ្យលោកអ្នកបានយល់ពីធាតុពិតនៃកិច្ចព្រមព្រៀងនាសម័យបច្ចុប្បន្ននោះវាលេចមកនៅក្នុងព្រះគម្ពីរលោកុបាទជំពូក9គឺនៅចុងបញ្ចប់នៃទឹកជំនន់នៅក្នុងជំពូកទី11នៃគម្ពីរលោកុបាទលោកអ្នកមានរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយលោកអ្នកឃើញមនុស្សម្នាប្រជុំព្រះជាម្ចាស់ទតចុះមកហើយមានបន្ទូលថាមើលមនុស្សម្នាប្រជុំគ្នាបញ្ចូលខួរក្បាលនិងបច្ចេកទេសជាមួយគ្នាហេតុអ្វីប្រសិនបើពួកគេប្រជុំគ្នាគ្មានអ្វីដែលពួកគេមិនអាចធ្វើទៅបានឡើយដូច្នេះព្រះជាម្ចាស់មានបន្ទូលថាយើងគិតនឹងបំបែកពួកគេចេញពីគ្នាដូច្នេះព្រះជាម្ចាស់ក៏យាងចុះមកហើយបំបែកគេចេញពីគ្នាទៅនៅក្នុងរឿងប្រាសាទបាបែលតើអ្វីទៅដែលព្រះជាម្ចាស់កំពុងព្យាយាមនឹងនិយាយពីទម្រង់ដើមនិងធាតុពិតរបស់វាខ្ញុំគិតថាព្រះអង្គកំពុងបង្ហាញឲ្យយើងឃើញអ្វីម្យ៉ាងវាហាក់បីដូចជាព្រះជាម្ចាស់ធ្វើមិនឲ្យមនុស្សប្រជុំគ្នាដើម្បីបញ្ចូលបច្ចេកវិទ្យាជាមួយគ្នារយៈពេលរាប់សតវត្សព្រះជាម្ចាស់មានចេតនានឹងធ្វើឲ្យគេវង្វេងវង្វាន់ព្រះអង្គបំបែកភាសារបស់គេធ្វើឲ្យពួកគេមិនអាចទំនាក់ទំនងគ្នាបានវាមិនមែនជាការគួរឲ្យចាប់អារម្មណ៍ត្រង់ថាក្នុងរយៈពេលរាប់សតវត្សរហូតមកដល់ប្រហែលជាឆ្នាំ1900វាហាក់ដូចជាព្រះជាម្ចាស់បានប្រឡែងនិងបណ្ដោយឲ្យមនុស្សប្រជុំគ្នាឡើងវិញការទំនាក់ទំនងការដឹកជញ្ជូននិងបច្ចេកវិទ្យាធ្វើឲ្យពិភពលោកទាំងមូលហាក់បីដូចជានៅជិតគ្នាគ្មានអ្វីដែលមនុស្សមិនអាចប្រើបច្ចេកវិទ្យាសោះមនុស្សមានអំណាចនឹងបំផ្លាញខ្លួនឯងជាច្រើនលើកជាច្រើនគ្រាដោយសារតែយកខួរក្បាលរបស់គេបញ្ចូលគ្នានៅពេលដែលមនុស្សចាប់ផ្ដើមប្រជុំគ្នាព្រះជាម្ចាស់មានបន្ទូលថាឈប់សិនដំបូងយើងមានអ្វីមួយយ៉ាងយើងចង់ធ្វើបន្ទាប់មកព្រះអង្គប្រគល់អំណាចដល់លោកអាប់រ៉ាហាំហើយលោកអ្នកឃើញរឿងនេះកើតឡើងក្នុងកំឡុងពេល2000ឆ្នាំនៃប្រវត្តិសាស្ត្របន្ទាប់ក្រោយមកទៀតព្រះជាម្ចាស់ហាក់បីដូចជាប្រឡែងគេហើយមានបន្ទូលថាមិនអីទេធ្វើចុះចូលប្រជុំគ្នាហើយធ្វើកិច្ចការរបស់អ្នករាល់គ្នាចុះតើវាអាចទៅរួចដែរឬទេពិភពលោកកំពុងរេចុះរេឡើងផ្អែកលើទស្សនវិជ្ជារបស់គេដោយសារតែព្រះជាម្ចាស់បានអនុញ្ញាតឲ្យមនុស្សប្រជុំគ្នានោះតើព្រះជាម្ចាស់ប្រាប់យើងពីអ្វីខ្លះនៅក្នុងគម្ពីរលោកុបាទជំពូកទី11ទៅតាមទម្រង់ដើមនិងធាតុពិតរបស់វាដោយពេលវេលារបស់យើងមានកំណត់ខ្ញុំសូមជម្រាបលាលោកអ្នកបងប្អូនសម្រាប់ថ្ងៃនេះហើយសូមជួបគ្នានៅថ្ងៃស្អែកសូមអរគុណសម្រាប់ការយកចិត្តទុកដាក់ស្ដាប់នៅកម្មវិធីថ្នាក់សិក្សាព្រះគម្ពីរប្រចាំថ្ងៃខ្ញុំសង្ឃឹមថាលោកអ្នកនាងនឹងមានសេចក្តីអំណរសម្រាប់មេរៀននៅថ្ងៃនេះយើងនឹងមានមេរៀនផ្សេងៗទៀតសម្រាប់ការចាក់ផ្សាយពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមប៉ុស្តិ៍ដដែលនិងម៉ោងដដែលសូមត្រៀមប៊ិចនិងក្រដាសដើម្បីសរសេរនៅអាសយដ្ឋានរបស់យើងខ្ញុំដើម្បីឲ្យលោកអ្នកនាងអាចទទួលសៀវភៅសម្រាប់សិក្សាដោយឥតគិតថ្លៃបានប្រសិនបើលោកអ្នកនាងចង់ដឹងអំពីព្រះយេស៊ូវគ្រីស្ទថែមទៀតសូមទំនាក់ទំនងជាមួយនឹងយើងខ្ញុំតាមទូរស័ព្ទលេខ012 70 34 54 012 70 34 54ឬក៏តាមប្រអប់សម្បត្តិលេខ25 81ភ្នំពេញទី3នៅប្រទេសកម្ពុជាឬក៏តាមប្រអប់សម្បត្តិលេខ25 81ភ្នំពេញទី3នៅប្រទេសកម្ពុជាសូមលោកអ្នកនាងអញ្ជើញមិត្តភ័ក្តិរបស់លោកអ្នកនាងដើម្បីចូលរួមស្ដាប់នៅក្នុងកម្មវិធីនេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់សម្រាប់កម្មវិធីនៅថ្ងៃនេះហើយយើងនឹងជួបគ្នានៅថ្ងៃស្អែកបន្តទៀតតាមប៉ុស្តិ៍ដដែលនិងម៉ោងដដែលសូមព្រះជាម្ចាស់ប្រទានពរ